អយុធមជាសុផារាប្រកាសបញ្ចូលសមាជិកបកថ្មីចំនួន2244រូបនៅស្រុកក្រូចឆ្មាស្រុកប៊ុងឃុំនិងក្រុងសួងដោយផ្ដាំផ្ញើឲ្យខិតខំសម្រាប់ជោគជ័យជូនគណៈបកក្នុងការបោះឆ្នោតខាងមុខនេះរោសីលថ្ងៃទី4ខែកុម្ភៈឆ្នាំ2023អយុធមជាសុផារា អនុប្រធានទី1ក្រុមការងារគណៈបកចោមូលដ្ឋានខេត្តត្បូងឃ្មុំបានអញ្ជើញជួបសំណេះសំណាលជាមួយសមាជិកបកថ្មីចំនួន2244រូបនៅស្រុកក្រូចឆ្មារខេត្តត្បូងឃ្មុំក្នុងក្រុងសួងស្ថិតនៅស្នការគណៈបកស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំពិធីនេះក៏មានការអញ្ជើញចូលរួមពីសំណាក់អៃយូដាំលោកជំទាវប្រធានក្រុមការងារគណៈបកថ្នាក់កណ្តាលចូលមូលដ្ឋានខេត្តអៃយូដាំសៀលេងប្រធានគណៈកម្មាធិការគណៈបកខេត្តត្បូងឃ្មុំអៃយូដាំបណ្ឌិតជាមច័នសោភ័ណ្ឌប្រធានក្រុម ការងារយុវជនកណបកខេត្តបឹងខ្មុំអៃឧដំលោកជំទាវលោកលោកស្រីជាក្រុមការងារកណបកជមូលដ្ឋានក្រុងស្រុកលោកលោកស្រីសមាជិកសមាជិកាកណបកក្រុងស្រុកខុំភូមិប្រមាណជាង2000នាក់ក្នុងឱកាសនោះតំណាងសមាជិកដែលត្រូវបានប្រកាសបញ្ចូលជាសមាជិកកណបកថ្មីបានឡើងបដិញ្ញាចិត្តដោយសំដែងនៅមនោសញ្ចេតនាសប្បាយរីករាយដែលត្រូវបានគណៈកម្មាធិការកណបកប្រជាជនកម្ពុជាប្រកាសទទួលស្គាល់ជាសមាជិកសមាជិកាថ្មី បានថែមទៀតក្នុងຄະນະបកប្រជាជនកម្ពុជាដោយបានមើលឃើញពីគន់បំណ្ណាច់ដល់ធំថេញរបស់ຄະນະបកប្រជាជនកម្ពុជាក្នុងការរំដោះប្រទេសជាតិនិងប្រជាជនឲ្យរួចផុតពីរបបប្រល័យពូជសាសន៍ការផ្សាសផ្សាបង្រួបបង្រួមជាតិធ្វើឲ្យសង្គមជាតិទាំងមូលទទួលបានសុខសន្តិភាពទូទាំងប្រទេសអនុវត្តបាននៅគោលនយោបាយច្បាស់លាស់ក្នុងការដឹកនាំប្រទេសឈពោះទៅរកការអភិវឌ្ឍកាត់បន្ថយនៅភាពក្រីក្រក្ររបស់ប្រជាជនក្រោមការដឹកនាំដ៏ឆ្លៀសវៃរបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកា កម្ពុជាដែលបានដឹកនាំនីវៀកម្ពុជាប្រកបដោយសកសន្តិភាពឯកភាពជាតិឯកភាពទឹកដីប្រជាជនរស់នៅដោយសេចក្តីសកស្នឹងថ្លៃធ្នូប៉ូលគឺធ្វើឲ្យកិត្យានុភាពជាតិលបីរនទិលលឺឆាកជាតិនិងអន្តរជាតិមានប្រសាសទៅកាន់សមាជិកគណៈបកជាង2000នាក់អយុដមជាសុផារា អនុប្រធានទី1ក្រមការងារគណៈបកចមូលដ្ឋានខេត្តត្បូងឃ្មុំបានសម្ដែងនៃការស្វាគមន៍ចំពោះសមាជិកគណៈបកថ្មីប្រមាណជាង2000នាក់របស់គណៈកម្មាធិកាកណៈបកប្រជាជនកម្ពុជានៅក្នុងស្រុកក្រូចឆ្មាខេត្តត្បូងឃ្មុំនិងក្រុងស៊ូងខេត្តត្បូងឃ្មុំដែលបានសម្រេចចិត្តចូលជាសមាជិកគណៈបកប្រជាជនកម្ពុជាដែលនេះជាការសម្រេចចិត្តដ៏ត្រឹមត្រូវរបស់បងប្អូនអមពុមីង កំទួនក្មួយៗព្រោះថាមានតែគណៈបកប្រជាជនកម្ពុជាតែមួយគត់ដែលបានលះបង់គ្រប់យ៉ាងដើម្បីបកប្រជនប្រជាជននៅក្របកលៈទេសា អយុដមមានប្រសាសជំរុញឲ្យសមាជិកសមាជិកការគណៈបកប្រជាជនទាំងអស់ខិតខំស ắp សាយអំពីគោលនយោបាយនិងសមត្ថផលនានារបស់បករក្សាបានសមាជិកចាស់កសាងសមាជិកថ្មីបន្តបន្ថែមដែលនេះជាកំពុងសាមគ្គីយ៉ាងរឹងមាំមួយសម្រាប់គណៈបកដើម្បីបន្តដឹកនាំប្រទេសជាតិឲ្យកាន់តែរីចម្រើនបន្តបន្ថែមទៀតក៏ដូចជាធ្វើឲ្យប្រទេសជាតិមានសុកស្ងាត់ពិភពស្ថិរភាពសង្គមក្នុងការអភិវឌ្ឍលើគ្រប់វិស័យ តំតំនោះសមាជិកសមាជិកការបកទាំងអស់ត្រូវមានទូន िती យ៉ាងសំខាន់ក្នុងការខិតខំអនុវត្តឲ្យបានត្រឹមត្រូវទៅតាមកម្មវិធីនយោបាយនិងលក្ខន្តិកៈរបស់គណៈបកសំដៅការកសាងទំនៀមតំនងល្អជាមួយប្រជាជននិងខិតខំឃោសនាផ្សព្វផ្សាយអំពីកម្មវិធីនយោបាយរបស់គណៈបកនិងច្បាប់ប្របអស់រដ្ឋាណីដោយត្រូវថែរក្សាធ្លុងសាមគ្គីឯកភាពផ្ទៃក្នុងការជួយគ្នាទៅវិញទៅមកនិងត្រូវខិតខំរៀនសូត្រលើកកម្ពស់សមត្ថភាពទាំងគុណធម៌សលធ៌ដើម្បីសម្្រាច់ភារក កិច្ចជូនសង្គមជាតិយើងទាំងមូលអយុដមជាសុផារាបានកុបបញ្ជាក់ថាគណៈបកប្រជាជនកម្ពុជាគឺជាគណៈបកមួយដែលរឹងមាំមានវ័យចំណាស់ជាងគេនិងមានកូននយោបាយច្បាស់លាស់ព្រមទាំងកសាងប្រទេសជាតិចាប់ពីចំណុច0រហូតមកដល់មានការរៀបចំបានលើកគ្រប់វិស័យរហូតទៅដល់ការជឿជាក់និងមានការបោះឆ្នោតគ្រប់គ្រងគណៈបកប្រជាជនពីប្រជាពលរដ្ឋទទួលបានជ័យជំនះជាបន្តបន្ត ជាចុងក្រោយអយុដមជាសុផារាបានធ្វើការអំពាវនាវដល់សមាជិកសមាជិកាគណៈបកទាំងអស់ទាំងថ្មីនឹងចាស់ត្រូវខិតខំពង្រឹងពង្រីកបន្ថែមទៀតនៅសមាជិកគណៈបកក្តាប់ឲ្យបាននៅសហភាពការក្នុងមូលដ្ឋានធ្វើយ៉ាងណាឲ្យសមាជិកមនាក់ខ្លាចជាសัญลักษณ์ឆ្នោតមួយពុតប្រកាសរបស់គណៈបកប្រជាជនកម្ពុជាដើម្បីទទួលបាននៅភាពឆ្នះបន្តទៀតក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាសនីតិកាលទី7ឆ្នាំ2023ខាងមុខនេះ